បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំសូមធ្វើការមកចែករំលែកពីការ print បាទអញ្ចឹងបងប្អូនទាំងអស់គ្នាដែលប្រើប្រាស់ទៅលើប្រភេទម៉ាស៊ីន Canon 623ឬក៏613បាទអញ្ចឹងថ្ងៃនេះខ្ញុំសូមមកធ្វើការបង្ហាញពីរបៀបក្នុងការធ្វើឲ្យឯកសាររបស់យើងវាច្បាស់ជាងមុនបងប្អូនទាំងអស់គ្នាបាទអញ្ចឹងគឺដោយសារជាក់ស្ដែងគឺក្រដាសរបស់យើងពេលគេយកមកធ្វើការ copy ពេលខ្លះច្បាស់ពេលខ្លះអត់ច្បាស់បាទដូចជាក់ស្ដែង ក្រដាសនេះគឺអត់ច្បាស់ទេបងប្អូនបាទយើងមើលសឹងនៅមិនឃើញបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមមកធ្វើការបង្ហាញពីការសេរ៉េនៅលើម៉ាស៊ីន623បាទដើម្បីឲ្យវាច្បាស់បាទឲ្យវាច្បាស់ឲ្យវាដិតទឹកថ្នាំវាដិតជាងបោះរគេយកមក copy ឯកសារដើមបងប្អូនបាទ OK អញ្ចឹងយើងសូមធ្វើការដាក់ឯកសារយើងចូលម៉ាស៊ីនសិនដើម្បីឲ្យខ្ញុំប្រាប់ពីរបៀបក្នុងការសេរ៉េបាទយើងដាក់ចូលអញ្ចឹងមកបាទអញ្ចឹងយើងក្នុងការសេរ៉េអត់មានអីពិបាកទេបងប្អូនទាំងគ្នាបាទយើងចូលកន្លែង print setting នេះយើងចូលខាងស្ដាំនេះបងប្អូនបាទចុចអញ្ចឹងមកបាទវានឹងបង្ហាញ option នៅកន្លែងនេះបងប្អូនធ្វើការរំកិលបាទរំកិលវាមកក្រោមអញ្ចឹងមកបាទយើងរំកិលវាមកក្រោមបាទយើងមើលកន្លែងលេខ0ណាបងប្អូនបាទនេះកន្លែងលេខ0នេះបងប្អូនធ្វើការដាក់ auto បាទយើងធ្វើការដាក់ auto មកបាទយើងសេរីឲ្យចេញពាក្យ auto អញ្ចឹងមកបន្តមកទៀតយើងធ្វើការរំកិលវាមកបន្តទៀតរំកិលមកក្រោមបន្តទៀតបាទនេះកន្លែង standard នេះយើងធ្វើការបដូរវាទៅជាពាក្យពាក្យ high បងប្អូនបាទ high នេះមានន័យថាកម្រិតច្បាស់ជាងគេបងប្អូនបើយើងយកពាក្យ fast នេះវាច្បាស់ដូចគ្នាហើយវាលឿនប៉ុន្តែវាអត់អត់ដិតដូចពាក្យ high ទេបងប្អូនទាំងគ្នាបាទយើងបើយើងយកចង់យក high លុះត្រាឯកសារយើងវាអត់ច្បាស់ខ្លាំងយើងអាចយក high ប៉ុន្តែបើឯកសារយើងច្បាស់មើលទៅល្មមល្មមយើងអាចធ្វើការដាក់អឺ fast នេះក៏បានដែរបងប្អូនបាទវា fast នេះវាបន្ទាប់ពី standard នេះ standard នេះទី1អឺ fast នេះ high នេះគឺចង់បញ្ចប់បើ fast នេះគឺទី2បាទចំណុចទី2ដែលយើងវាច្បាស់មកល្មមហើយវា copy មកលឿនបាទប៉ុន្តែបើឯកសាររបស់យើងវាអត់ច្បាស់ខ្លាំងអ្នកទាំងអស់គ្នាអាចធ្វើការយកពាក្យ high នេះមកដើម្បីឲ្យវាច្បាស់ហើយវាដិតបាទអក្សរវាដិតជាងមុនណា OK អញ្ចឹងខ្ញុំសូមមកធ្វើការយក high បាទយក high ហើយយើងធ្វើការចុច OK មកបាទបន្តទៀតខ្ញុំសូមធ្វើការចុចពាក្យ copy ដើម្បីយើងធ្វើការតេស្តទាំងអស់គ្នាបាទហើយយើងចាំយកមកមើលថា Excel យើង copy រួចហើយនឹងច្បាប់ scene ដែលយើងដាក់ copy នេះតើមួយណាច្បាស់ជាងបងប្អូនអញ្ចឹងយើងធ្វើការរងចាំមើលទាំងអស់គ្នាបាទសម្រាប់បងប្អូនដែលប្រើប្រាស់ទៅលើម៉ាស៊ីននេះគឺត្រូវហើយបងប្អូនពេលខ្លះ Excel ដែលយើងទទួល copy ពេលខ្លះអ្នកយកមក copy គឺ Excel គឺអត់ច្បាស់ទេបងប្អូនបាទអញ្ចឹងវាចេញហើយអញ្ចឹងយើងឲ្យមើលទាំងអស់គ្នានេះបងប្អូនវាដិតខ្លាំងហើយយើងយកអា Excel ដែលយើង copy មកអាបោះ scene វានេះបោះ scene នេះទេយើងធ្វើការយកមកតម្រៀបអឺទីមគ្នាមកបាទអញ្ចឹងបងប្អូនមើលជាក់ស្ដែងបាទអានេះអាខាងស្ដាំនេះគឺយើងធ្វើការ copy បាទអានេះគឺច្បាប់ scene បាទច្បាប់ scene នេះគឺអត់សូវច្បាស់ទេបងប្អូនបាទនេះច្បាប់ដែលយើង copy ចេញមកគឺវាច្បាស់ហើយវាដិតបាទអក្សរវាដិតណាបាទ OK អញ្ចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេបងប្អូនទាំងគ្នាអញ្ចឹងចាំជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទអរគុណ។